នៅក្នុងវីដេអូនេះខ្ញុំមានគំរូ CV ថ្មីមួយដើម្បីយកមកបង្ហាញអ្នកទាំងអស់គ្នាដើម្បីឲ្យពេលដែលមើលវីដេអូនេះចប់អ្នកទាំងអស់គ្នាអាចចេះសរសេរ CV មួយបានត្រឹមត្រូវ professional ហើយមានភាពទាក់ទាញខ្ញុំនឹងបង្ហាញព័ត៌មានមួយបាទតើគេបញ្ចូលព័ត៌មានអីខ្លះបាទហើយរបៀបសរសេរហ្នឹងគឺសរសេរយ៉ាងម៉េចឲ្យបានត្រឹមត្រូវអូខេបាទចូលចិត្តអាចចុច like វីដេអូហើយអាចចុច subscribe និងដាក់រូបបណ្ដឹងដើម្បីទទួលបានគន្លឹះក្នុងការស្វែងរកការងារធ្វើថ្មីៗបន្ថែមទៀតអូខេឥឡូវយើងមកចាប់អារម្មណ៍អំពីរូបរាង format របស់ CV ឥឡូវខ្ញុំប្រួសមកតូចបាទអញ្ចឹង CV នេះគឺគេធ្វើមួយទំព័រហើយមានព័ត៌មានពេញលេញណាអញ្ចឹងការចែក column របស់ CV អញ្ចឹងខាងឆ្វេងដៃនេះគឺពណ៌ប្រផេះគេយក background វាពណ៌ប្រផេះដើម្បីដាក់ព័ត៌មានអស់នេះណាបាទហើយបន្តមកទៀតខាងស្ដាំនេះគឺcolumn ដែលមាន background ពណ៌សដើម្បីដាក់ព័ត៌មាន detail ទាំងអស់នេះអូខេឥឡូវយើងចូលទៅព័ត៌មានរបស់ CV នីមួយៗអញ្ចឹងព័ត៌មានមុនគេគឺគេចាប់ផ្ដើមដោយរូបថតបាទអញ្ចឹងរូបថត professional មកបាទហើយ background អាចយកពណ៌សទៅដល់ពេលយើង crop មូលអញ្ចឹងទៅវាស៊ីមួយ background នេះបាទចេញមករូបយើងវារៀងលេចមកអញ្ចឹងណាអូខេហើយនៅពីក្រោមរូបថតគឺយើងមានឈ្មោះអញ្ចឹងកន្លែងនេះបាទយើងសេឈ្មោះយើងមកបាទ full name មកឈ្មោះសុកតារាអញ្ចឹងពេលតែសេដោះគ្នានេះចេញទៅណាបាទមិនបាច់ដាក់គ្នាទេហើយនៅពីក្រោមនេះគឺមុខតំណែងរបស់យើងបាទឧទាហរណ៍ HR and admin supervisor អញ្ចឹងទៅហើយបន្តមកទៀតគេមកឡងបន្តិចមកគេសរសេរ section មួយថតថា about me អក្សរធំទាំងអស់ណាហើយដិតមកបន្តទៀតគេគូសបន្ទាត់មកមួយមកបាទហើយរបៀបសរសេរ about me គឺគេសរសេរខ្លីៗគេនិយាយអំពីអត្តចរិតឬក៏ភាពខ្លាំងរបស់យើងបន្តទៀតនិយាយពីបទពិសោធន៍ហើយនឹងចំណេះដឹងរបស់យើងទាក់ទងជាមួយនឹងការងារដែលយើងដាក់ហ្នឹងហើយនឹងចុងក្រោយយើងប្រាប់គេថាតើយើងកំពុងតែស្វែងរកការងារអីគេដើម្បីអភិវឌ្ឍខ្លួនយើងបាទចឹងឧទាហរណ៍នេះ I am flexible, reliable, self-motivated and hardworking person with 3 years of experience and understanding of recruitment, payroll, employee training from financial industry បាទខ្ញុំជាមនុស្សមានភាពបត់បែនបាទ reliable អាចពឹងពាក់បានអាចទុកចិត្តបានបាទ self-motivated មានន័យថាចេះលើកទឹកចិត្តខ្លួនឯងហើយនឹងខំប្រឹងធ្វើការ hardworking បាទហើយមានបទពិសោធន៍3ឆ្នាំហើយនឹងយល់អំពីការ recruitment មានន័យថាជ្រើសរើសបុគ្គលិកបាទចេះជ្រើសរើសបុគ្គលិកចេះធ្វើ payroll ចេះធ្វើប្រាក់ខែចេះ employee training មានន័យថាចេះវឹកវើបណ្ដុះបណ្ដាលបុគ្គលិកបាទមកពីស្ថាប័នផ្នែកហិរញ្ញវត្ថុបាទ plus I have practical experience in general administration I am seeking dynamic working environment with challenge to develop myself បាទបន្ថែមលើនឹងទៀតខ្ញុំមានបទពិសោធន៍បាទជាក់ស្ដែងបទពិសោធន៍ធ្វើបាទជាមួយនឹងការងារ admin ទូទៅហើយបច្ចុប្បន្នខ្ញុំកំពុងតែស្វែងរកមជ្ឈដ្ឋានការងារមួយដែលមិនដដែលដើម្បីឲ្យខ្ញុំ challenge ឲ្យខ្ញុំអភិវឌ្ឍខ្លួនខ្ញុំអូខេអញ្ចឹងនេះគឺជារបៀបសរសេរ about me ឬក៏ពេលខ្លះគេហៅថា profile អញ្ចឹងដំបូងឡើងនិយាយអំពីភាពខ្លាំងឬក៏អត្តចរិតរបស់យើងបន្តទៀតនិយាយអំពីបទពិសោធន៍ហើយនឹងចំណេះដឹងបាទគោលមកសំខាន់ដែលពាក់ព័ន្ធមួយការងារហើយនឹងអ្វីដែលយើងកំពុងតែស្វែងរកអូខេចប់ about me យើងចូលមកក្រោមទៀតគឺ contact me បាទទី1គេដាក់លេខទូរស័ព្ទអញ្ចឹងលេខទូរស័ព្ទយើងអាចដាក់ថាមួយខ្សែពីរខ្សែបានហើយដាក់លេខណាដែលយើងលើកជាផ្លូវការបាទហើយបន្តមកទៀត icon គេប្រើទូរស័ព្ទអញ្ចឹងទៅដើម្បីឲ្យមើលមកស្អាតណាបាទហើយបន្តមកទៀតនៅពីក្រោមហ្នឹងគឺមាន email របស់យើងបាទអញ្ចឹង icon គេប្រើសូមសវត្តអញ្ចឹងទៅអញ្ចឹងអ្នកដែលអត់ទាន់មាន email អាចបង្កើត Gmail មួយទៅណាបាទសម័យនេះហើយគឺចាំបាច់ត្រូវតែចេះហើយ Gmail អូខេហើយបន្តមកទៀតនៅពីក្រោមហ្នឹងគឺជាខេត្តនេះគឺជាឈ្មោះស្រុកកំណើតរបស់យើងមានន័យថា place of birth បាទយើងមកពីខេត្តណាយើងដាក់ទឹកខេត្តបានហើយបាទកុំដាក់ច្រើនពេកណាដាក់ទឹកខេត្តបានហើយសញ្ញាវាដាក់រូបផ្ទះអញ្ចឹងទៅបាទ home town ណាបាទតំណាងយើងដាក់អីក៏បានដែរប៉ុន្តែដាក់ឲ្យវាស៊ីជាមួយអត្ថន័យបាទហើយរូបភិនចុងក្រោយនេះគឺជាអាស័យដ្ឋានបច្ចុប្បន្នរបស់យើងបាទអញ្ចឹងយើងបច្ចុប្បន្ននៅណាយើងដាក់ហ្នឹងយើងមានលេខផ្ទះលេខផ្លូវបាទសង្កាត់ខណ្ឌហើយក្រុងអញ្ចឹងមកអញ្ចឹងដាក់ឲ្យពេញណាបាទដើម្បីឲ្យគេដឹងថាយើងនៅម្ដុំណាគេដាក់ខ្លីៗអញ្ចឹងមកបាទអញ្ចឹងនេះគឺជារបៀបសរសេរ contact information បាទហើយនៅពីក្រោមហ្នឹងគឺភាសាអញ្ចឹងដាក់ section មួយទៀតបាទ language បាទអញ្ចឹងភាសានេះដូចគ្នាបាទរបៀបសរសេរភាសាយើងត្រូវចាំភាសាខ្មែរសូមដាក់លើគេព្រោះជាភាសាជាតិភាសាកំណើតរបស់យើងហើយបន្តទៀតដាក់ភាសាអង់គ្លេសទៅព្រោះជាភាសាអន្តរជាតិណាហើយបន្តទៀតបើសិនជាយើងចេះចិនចេះកូរ៉េថៃអីយើងអាចដាក់មួយឬក៏ពីរអីទៀតអញ្ចឹងទៅតាមយើងចេះច្រើនតិច level របស់ភាសានេះបាទខ្ញុំគូសវងមូលហ្នឹងបាទដូចពងត្រីហ្នឹងមានន័យថាជាបន្ទុក
ចឹងបន្ទុកពេញ5បាទអញ្ចឹងឧទាហរណ៍ភាសាខ្មែរយើងដាក់5លើក5មកពោះភាសាកំណើតរបស់យើងបាទភាសាអង់គ្លេសតាមភាពជាក់ស្ដែងឧទាហរណ៍4លើក5 3លើក5ឬក៏5លើក5បាទហើយចិនបាទតាមភាពជាក់ស្ដែងឧទាហរណ៍3លើក5អញ្ចឹងទៅបាទអញ្ចឹងនេះគឺជាការច្នៃបាទដើម្បីឲ្យជំនួសនៃការសរសេរថាខ្មែរ good very good excellent អញ្ចឹងទៅអង់គ្លេស good អញ្ចឹងគេរៀបចំជាមូលអញ្ចឹងដើម្បីឲ្យមើលទៅវារៀង visual ហើយរៀងតាក់ទាញភ្នែកណាឥឡូវយើងមកមើល column ខាងស្ដាំបាទ column ខាងស្ដាំគឺចាប់ដើមដោយ experience បាទអញ្ចឹង experience សរសេរអក្សរធំអញ្ចឹងមកបាទហើយយើងប្រើ icon មួយគឺរូបវ៉ាលីអញ្ចឹងយើងរៀប section មកអញ្ចឹងមកគូបន្ទាត់នេះយើងដាក់ពណ៌រៀងប្រផេះណាកុំឲ្យខ្មៅពេកបាទប្រផេះហ្នឹងស្រាជាង font ខាងលើនេះពណ៌ខាងលើនេះបាទហើយបន្តមកទៀតយើងចាប់ដើមដោយការបរិច្ឆេទឧទាហរណ៍ចាប់ពីខែ4 2019រហូតដល់បច្ចុប្បន្នបាទ present រហូតដល់បច្ចុប្បន្នយើងធ្វើការមុខតំណែងគេឧទាហរណ៍ធ្វើជា human resource supervisor បាទអញ្ចឹងនៅក្រុមហ៊ុនណា ABC company co ltd អញ្ចឹងឈ្មោះក្រុមហ៊ុនដាក់ឲ្យត្រូវបាទមុខតំណែងរបស់យើងដាក់ឲ្យត្រូវហើយឈ្មោះក្រុមហ៊ុនរបស់យើងដាក់ឲ្យត្រូវបាទគេមាន co ltd ដាក់ co ltd ltd ដាក់ឲ្យច្បាស់យ៉ាងមកបាទហើយបន្តមកទៀតខាងក្រោមនេះបាទរៀងtrade នេះបាទគឺការទទួលខុសត្រូវរបស់យើងជាគោលឧទាហរណ៍បាទ handle payroll for 120 employee មានន័យថារៀបចំ payroll សម្រាប់បុគ្គលិក120នាក់អញ្ចឹងទៅអញ្ចឹងយើងដាក់ឲ្យចំឲ្យច្បាស់ប្រហែលអ្នកដាក់ប៉ុណ្្នឹងទៅបើសិនជាយើងអាចដាក់បានណាបាទហើយ recruitment employee relation អញ្ចឹងtrade មកបាទហើយបើសិនជាយើងអាចបញ្ចូល achievement ឬក៏ស្នាដៃរបស់យើងបាទឧទាហរណ៍ថាផ្នែក sale អញ្ចឹងគាត់អាចលក់កើនបានប្រមាណក្នុងមួយខែឬក៏កើនចំណូលក្នុងមួយឆ្នាំបានប្រមាណភាគរយប្រមាណ10000លានដុល្លារអញ្ចឹងអាចដាក់បានដែរដើម្បីឲ្យគេមើលទៅគឺឃើញអំពីស្នាដៃរបស់យើងណារបៀបផ្សេងការបច្ឆេទបាទហើយមុខតំណែងដាក់ឲ្យដិតមកហើយឈ្មោះក្រុមហ៊ុនសេត្រូវហើយនឹងការទទួលខុសត្រូវរបស់យើងសេក្បៀសមកដាក់តគូលបានហើយណាបាទហើយបើសិនជាយើងមានបទពិសោធន៍មកកន្លែងទៀតយើងអាចដាក់ថែមមក block ទៀតមក style ដូចគ្នាបាទគ្រាន់តែមកឡងកន្លែងនេះណាឡងចុះបន្ទាត់មក style ដូចគ្នានៅ become experience គឺ education ការអប់រំអញ្ចឹងយើងប្រើដូចគ្នាគ្រាន់តែបដូរ icon មកយើងដាក់រូបទទួលសញ្ញាបត្រអញ្ចឹងទៅណាអូខេហើយយើងគូបន្ទាត់ដូចគ្នានិយាយទៅ style ដូចគ្នាចាប់ដើមការបរិច្ឆេទដល់2015រហូតដល់2018បាទអញ្ចឹងយើងរៀនអីគេបាទនេះគឺជាឆ្នាំសិក្សាឆ្នាំចាប់ផ្ដើមនិងឆ្នាំបញ្ចប់បាទហើយយើងរៀនបញ្ញាបត្រឧទាហរណ៍ថាមុខជំនាញ accounting អញ្ចឹងទៅឬក៏ human resource អញ្ចឹងទៅណាបាទមកពីសាកលវិទ្យាល័យ ABC អញ្ចឹងទៅមុខជំនាញអីយើងដូរកន្លែងនេះ management information technology យើងអាចដូរកន្លែងនេះបានបើសិនជាយើងមានមួយសាលាទៀតឧទាហរណ៍2014 2015នេះបាទយើងរៀននៅ high school អញ្ចឹងទៅបាទអញ្ចឹងដាក់ឈ្មោះ high school មកបាទវិទ្យាល័យរបស់យើងបើសិនពេលខ្លះយើងចង់ដាក់អានេះជា bachelor degree ហើយឥឡូវយើងចង់ដាក់ជា master degree ក៏បានដែរណាហើយនៅពីក្រោម education បាទយើងមាន skill អញ្ចឹងបដូរ icon មកដាក់រូបនេះខ្ញុំដាក់រូបអំពូលបាទអញ្ចឹង insert តាម icon មិញមកមាន communication មាន leadership problem solving teamwork adaptability flexibility អញ្ចឹងមកអញ្ចឹងយើងដាក់ skill អីដែលយើងមានបាទទំនាក់ទំនងបាទភាពជាអ្នកដឹកនាំបាទការដោះស្រាយបញ្ហាបាទ teamwork ភាពដែលអាចបត់បែនបាន flexibility ហ្នឹងបាទ adaptability មានន័យថាតែយើងអាចសម្របខ្លួនទៅបរិយាកាសអីមួយបានណាបាទហើយបន្តទៀតនៅពីក្រោម skill ហ្នឹងគឺយើងមាន computer អានេះខ្ញុំប្រើ icon តំណាងរូប folder ណាបាទហើយមានគូបន្ទាត់គូអីចឹងទៅហើយនៅពីក្រោមហ្នឹងយើងសរសេរបាទអញ្ចឹងជាទូទៅមានហើយ Microsoft Word Excel ណាអញ្ចឹងយើងដាក់ទៅ MS ចុចមក Word Excel ដើម្បីឲ្យខ្លីហើយយើងដាក់បន្ទុកមកយើងថា4លើ5ឬក៏5លើ5បើយើងបកកែ Word Excel ច្បាស់បាទយើងដាក់5លើ5អញ្ចឹងទៅឬក៏យើងដាក់4លើ5ទៅតាមភាពជាក់ស្ដែងរបស់យើងហើយទៅទៀត Excel ថា Advanced Excel អញ្ចឹងយើងបានប្រមាណ3លើ5អញ្ចឹងទៅ QuickBook បាទយើងបានប្រមាណបាទអញ្ចឹងដាក់ដូចគ្នាអញ្ចឹងនៅពីក្រោម computer គឺ interest បាទ interest អញ្ចឹងចំណាប់អារម្មណ៍អញ្ចឹងខ្ញុំដាក់រូបបេះដូងអញ្ចឹងទៅមានន័យថាអ្វីដែលយើងចូលចិត្តធ្វើណាបាទអញ្ចឹងនៅពីក្រោមហ្នឹងថា reading នេះខ្ញុំដាក់រូបសភៅអញ្ចឹងទៅបាទកែច្នៃណាបាទហើយ sport យើងដាក់រូបបាទលេងកីឡាអញ្ចឹងទៅហើយ traveling ខ្ញុំដាក់រូបក្បាលហោះអញ្ចឹងទៅមានន័យថាការធ្វើដំណើរហើយចុងក្រោយគឺ reference
យើងអាចដាក់2ឬក៏3ទៅឧទាហរណ៍ក្នុងនេះបើសិនយើងដាក់របៀបដាក់គេដាក់ចេះត Mr ឬក៏ Miss ហើយចុច1ហើយទៅសេឈ្មោះរបស់គេមកហើយទៅសេមុខតំណែងតទៀតនៅពីក្រោមហ្នឹងឈ្មោះក្រុមហ៊ុនបាទហើយលេខទូរស័ព្ទរបស់គាត់បាទ012 123 125អញ្ចឹងទៅបាទលេខទូរស័ព្ទមានមួយខ្សែដាក់មួយខ្សែពីរខ្សែដាក់ពីរខ្សែហើយបន្តទៀតបាទនៅខាងនេះ style ដូចគ្នា2នាក់ហើយបើសិនជាយើងមិនទាន់ចង់ដាក់ reference ទេទាំងអស់គ្នាអាចដាក់ available upon request បានណាមានន័យថាតើតើគេស្នើសុំបានយើងអាចផ្ដល់ reference ឲ្យគេបានអូខេអញ្ចឹងរបៀបសរសេរ CV ដើម្បីឲ្យ professional ត្រឹមត្រូវឲ្យមានភាពតាក់ទាញបាទគឺយើងធ្វើរបៀបហ្នឹងមកតាមពីការរៀបចំហើយនឹងព័ត៌មានអីយើងដាក់ចឹងមកហើយបើចូលចិត្តអាចចុច like ហើយចុច subscribe ដើម្បីទទួលបានគន្លឹះក្នុងការស្វែងរកការងារធ្វើបាទហើយនឹងចំណេះដឹងថ្មីៗបន្ថែមទៀតបាទតាក់ទងជាមួយនឹងការងារបាទអរគុណច្រើនសម្រាប់ការទស្សនាវីដេអូមួយនេះពីដើមរហូតដល់ចប់ជួបខ្ញុំនៅក្នុងវីដេអូក្រោយទៀត